តោះបងបងកន្លែងក្លុបដាក់អីវ៉ាន់នេះកប់ទៅធ្លាក់វិញកប់ទៅធ្លាក់វិញកប់ទៅធ្លាក់វិញណាអញ្ចឹងដូចម៉ូតូ P6 នេះចឹងគឺមានការខូចក្របឡុកណាក្របឡុកណាក្របហ្នឹងតម្លៃមួយតែប្រហែលរៀលទេអញ្ចឹងយើងដូរដាក់ក្របឡុកសិនមកដើម្បីឲ្យការប្រើប្រាស់បានយូរអញ្ចឹងជាទូទៅវាខូចក្របឡុកហ្នឹងយើងដូរក្របឡុកហ្នឹងមួយមកហើយអុកទៅជាប់ធម្មតាគេដែរគេដែរអុកទៅជាប់ធម្មតាអញ្ចឹងសម្រាប់ម៉ូតូ PCX Scoopy ឬមួយក៏ម៉ូតូផ្សេងផ្សេងដែលប្រើកប៉ៅឡុករុញចុះបិទបើកបិទបើកណាដែលមានបញ្ហាអាចតាក់ទងមកខាងខ្ញុំបានណាហើយបងប្អូននៅខេត្តចង់បានកម្ម៉ង់បានដូចគ្នាអញ្ចឹងសម្រាប់បងបងចង់ទទួលសេវាកម្មដូរប្រេងម៉ាស៊ីនប្រេងកាឡេ free លាងប្លុកកាតែខាងសាពៀនដោយម៉ូតូហ្នឹងអាចតាក់ទងមកខាងខ្ញុំបានណាគឺខ្ញុំមានការ free លាងសម្អាតដាក់ខ្លាញ់កូដអីបោះសេនឲ្យមកស្អាតណាហើយសម្រាប់បងបងចង់បានស៊ីន FCC ឈុតចានឃ្លីឈុតស្បែកត្រឡោកយើងមានការបញ្ចុះតម្លៃ50%ទាំងឈុតកាត់មុខទាំងឈុតកាត់ក្រោយអាហ្នឹងស៊ីន FCC ណាហើយមួយទៀតសម្រាប់បងបងចង់បានគ្រឿងស៊ីន original ចេញពីក្រុមហ៊ុន Honda មានដូចគ្នាបញ្ចុះតម្លៃ30 40ដល់50%ធានារយៈពេល3ខែដូចគ្នាដែរណាអញ្ចឹងមានតាមតម្រើសចម្រើសបងប្អូន បងបងទីតាំងរបស់ខ្ញុំស្រួលហើយណាអានេះគឺជាស្តុកភ្នំពេញថ្មីទៅត្រង់ចេះអឺស្ពាន7មករាដល់ពេលយើងបាត់ស្ដាំចេះអានេះគឺទៅទៅស្តុកដីហុយប៉ុន្តែអាស្តុកនេះស្តុកភ្នំពេញថ្មីអញ្ចឹងបងបងមកដល់ស្តុកភ្នំពេញថ្មីហ្នឹងហើយត្រូវជិះឡើងឡើងមកក្រោយវិញអានេះទៅត្រង់ចេះស្ពាន7មករាបាត់ស្ដាំចេះស្តុកដីហុយអញ្ចឹងបងបងត្រូវជិះមកនេះវិញនេះជិះមកហ្នឹងវិញជិះមកហ្នឹងវិញគឺផ្លូវទៅរោងមូកម្មកោផ្លូវទៅរោងមូកម្មកោអញ្ចឹងជិះតាមផ្លូវនឹងត្រង់រហូតទៅនឹងឃើញទីតាំងរបស់ខ្ញុំហើយ អញ្ចឹងបងជិះត្រង់ទៅរហូតទីតាំងរបស់ខ្ញុំនៅលើផ្លូវធំនៅលើផ្លូវ598ហ្នឹងគឺអត់បាត់ទៅណាទេនៅលើផ្លូវធំតែម្ដងណានៅលើផ្លូវភ្លោះផ្លូវកណ្ដាលញ៉ាងកណ្ដាលណាអញ្ចឹងបងបងជិះមកត្រង់រហូតមកណាជិះមកត្រង់រហូតហើយបងបងនឹងឃើញម៉ាតឡាក់គីនៅខាងស្ដាំដៃនេះនេះជាប្រភេទម៉ាតឡាក់គីនៅខាងស្ដាំដៃហ្នឹងណាអញ្ចឹងជិះហួសម៉ាតឡាក់គីហ្នឹងទៀតជិះហួសម៉ាតឡាក់គីហ្នឹងហើយអឺជិះមកមុខទៀតមកអត់តន់ដល់ទេបងបងនឹងឃើញធនាគារហថានៅខាងស្ដាំដៃមួយទៀតណាអាហ្នឹងធនាគារហថាអញ្ចឹងផ្លូវហ្នឹងគឺត្រូវ100%ហើយអញ្ចឹងបងបងជិះត្រង់មកទៀតជិះតែបន្តិចទៀតដល់ហើយជិះត្រង់មកទៀតរហូតមកបន្ទាប់មកនៅខាងស្ដាំដៃហ្នឹងបងបងនឹងឃើញកន្លែងដូរកង់ឡាន2ណានេះកន្លែងដូរកង់ឡាន2តូបជាប់គ្នាហ្នឹងហើយហួសកន្លែងដូរកង់ឡានហ្នឹងប្រហែលជា3 4ផ្ទះដល់ហើយនេះទីតាំងហាងរបស់ខ្ញុំណាហើយនៅទីតាំងហាងរបស់ខ្ញុំបងបងមើលផ្លាកទៅអាហ្នឹងបានជាទីតាំងហាងរបស់ខ្ញុំចំ100%ណាហើយបងបងមើលនៅខាងមុខផ្ទះណានៅខាងមុខផ្ទះគឺប្រភេទរូបភាពរូបរាងបែបហ្នឹងហ្នឹងគឺរូបភាពហាងខ្ញុំ100%ណាអញ្ចឹងបងបងអាចមើលតាមនឹងបានណានៅក្នុងទល់មុខខ្ញុំនេះកន្លែងគេដូរកញ្ចក់ឡានហើយកន្លែងនេះកន្លែង